មុនព្រះពញ្ញាធម្មរាជអីទៅអ្នកមគ្គអនកអ្នកកកអ្នកអកអ្នកអង្គឧបមិអនិមហេសិតតាំងសនៈពុទ្ធំអសុអ្នកអដមអ្នកដែលជាបុណ្យបារមីអ្នកព្រះពញ្ញាធម្មរាជនេះសូមប្រដាស់ទិដ្ឋាននៅលើសវណ្ណាមាសនេះថ្លៃដោយសវណ្ណាសូមណាយនៃព្រះអាទិត្យមានពលិរិពណ៌នេះមាសញ៉ាំងបតពីភ្លឺស្វាងជាដងកាយនៃលោកអានុភាពនៃកិរិយានមស្ការពុទ្ធផងបច្ចេកពុទ្ធផងព្រះអរិយបុគ្គលទាំងឡាយផងបឋររបស់ទ្រង់ផងភាសាវារបស់ទ្រង់ផងព្រៀមដែលប្រកបដោយវាទាំងឡាយផងអិស័យដែលប្រកបដោយរដ្ឋបញ្ញាទាំងឡាយផងសូមឲ្យការរស់នៅរបស់បុគ្គលដែលពាក់នៅមាសនេះជាបុគ្គលរស់នៅដោយសេចក្តីសុខទាំងយប់ទាំងថ្ងៃហ្នឹងណាលោកទាំងឡាយថ្ងៃនេះមិនដឹងជាអស់លោកត្រូវស្នើអ្នកណានេះមកនោះមកដល់ហើយហ្នឹងហើយព្រឹកមិញប្រហែលជាត្រឡប់ទៅវិញជាង 50,000 ណាមនុស្សមិនអស់អាក្រក់ទេបើអស់អាក្រក់នោះមិនមែនមនុស្សទេគេហៅព្រះដែរហើយស្មានលើកតែពីរឿងអាក្រក់បឹមតែមករោងនឹងស្ដាប់តែឮតែចំណុចអាក្រក់ឥឡូវហ្នឹងហើយសួរថាលើកពីអាក្រក់បានអីចំណេញអត់ទេវាធ្វើឲ្យរត់តែខាតទៅទេអអ្នកនេះអាក្រក់អញ្ចេះអ្នកនោះអាក្រក់អញ្ចោះឥឡូវយើងសាកលើកមើលអង្គុយគិតតែ10 មីនិតនោះឃើញរឿងអាក្រក់អញ្ចេះតិចរឿងអាក្រក់អ្នកណាដែលមិនមានមនុស្សសំស្អាតអញ្ចឹងមកកាលណាផ្ទះហ្នឹងញាក់មកគាត់រៀបចំឲ្យស្អាតទៅគាត់ចេះតែចង់ឲ្យផ្ទះគាត់ស្អាតថែមសម្រាប់ម្ដងគាត់មិនចង់ឲ្យនៅសល់ទេយ៉ាងណារឿងក៏ដូចគ្នាដែរបើយើងនាំនេះលើកបង្ហាញតែរឿងអាក្រក់អាក្រក់ទេមើលឃើញតែរឿងអាក្រក់ហ្នឹងទៅមិនបាច់ធ្វើអីទេចង់តែគេធ្វើល្អល្អហ្នឹងអត់មើលទេនាំនេះប្រឹងតែលើកទោសអូសតណោតែរឿងអាក្រក់ហ្នឹងទៅអត់ចំណេញអីទេតែបើសិនតែយើងបង្ហាញតែរឿងល្អរឿងអាក្រក់វាមានហើយតែដោះស្រាយតាមទស្សនវិជ្ជាជាក់ស្ដែងទៅជាពិសេសអ្នកសារព័ត៌មានអីក៏អញ្ចឹងដែររឿងណាអាក្រក់អាក្រក់អីវាកើតទៅមិនសូវទៅអោសដំណើរដើមតោងវាវែងទៅវាហិតទៅសបោមកទៀតណាហើយយើងអាណាអាក្រក់ទៅបាត់បង់តណាក៏ទៅស្អាតទៅវាទេហើយយើងបង្កើតតែរឿងល្អល្អទៅដល់អញ្ចឹងមនុស្សបើកភ្នែកមកឃើញរឿងល្អដល់តែឃើញរឿងល្អច្រើនចង់ធ្វើល្អគេដែរដល់ចង់ធ្វើល្អគេដែរយូរយូរមនុស្សនាំគ្នាធ្វើល្អច្រើនតែបើសិនទេបើភ្នែកមកឃើញរឿងអាក្រក់មនុស្សចាប់ដើមគិតតែមិនមែនអាក្រក់អីតែអញគេអាក្រក់ដែរហ្នឹងអញ្ចឹងកុំខ្វល់ទៅចេះទៅទៅហ្នឹងមិនរឿងមិនស្រួលណាលោករឿងហ្នឹងរឿងអត់ស្រួលលោកទាំងឡាយដូចច្បាប់ស្រោបទាញអញ្ចឹងបើយើងរោមាសយើងជួបតែមាសទេស្ពាន់សណោឯងយើងម្លងហើយអាហ្នឹងបើយើងដាក់ចិត្តថាយើងរោមាសតែបើយើងទៅរោដែកអាហ្នឹងជួបតែដែកយើងរោកលៃតែជួបកលៃដោយលោកទាំងឡាយពេញចិត្តស្រឡាញ់ទិញរបស់កលៃអញ្ចឹងលោកទាំងឡាយសំលុយបានយកទៅទិញតែកលៃមកទេចង់ក្រោយសល់សឹកតែកលៃប៉ុន្តែបើលោកទាំងឡាយពេញចិត្តទិញតែមាសតិចច្រើនអាមិចក៏ដោយពេញចិត្តនឹងទិញរបស់ពិតគឺមាសលោកទាំងឡាយសល់មាសទីបំផុតសល់មាសអញ្ចឹងហ្មងសប្តាហ៍ថ្ងៃអ្នកណាដែលគេពេញចិត្តនឹងការធ្វើការងារគឺគេសប្បាយរីករាយតែក្នុងការងារមួយថ្ងៃមួយថ្ងៃគិតតែធ្វើការងារហ្នឹងតែរករបរទទួលទានចិញ្ចឹមជីវិតអីជាដើមអញ្ចឹងប៉ុន្តែបើគេពេញចិត្តទាំងនិយាយដើមគេទៅមួយថ្ងៃហ្នឹងចាំមើលទៅព្រឹកទល់ល្ងាចព្រឹកតូបនោះមួយទៅនិយាយដើមគ្នាមួយរឿងតែថ្ងៃបន្តិចបាយហើយហ្នឹងហេដូចនឹកដល់ទៅរកណាដែរនិយាយមួយរឿងទៀតតែល្ងាចមុនចូលដេកហ្នឹងទៅមួយរឿងទៀតតែអញ្ចឹងមួយថ្ងៃហ្នឹងសល់ទៅសល់មកចេះដឹងតែរឿងអ្នកដតីហើយអត់បានប្រយោជន៍អីសោះតាក់ជីហើយខ្ទឹមភ្លេចស្រោចទឹករហូតទល់ងាប់ទៅទៀតលោកទាំងឡាយលោកទាំងឡាយសាកយករបស់ទ្រពឬចំនួនជួញប្រែទៅលក់លោកទាំងឡាយបានប្រាក់ទេបានលុយទេបានទេ
ហើយលុយនឹងគេដែរមកសួរនាំថាអ្នកឯងយកពីណាអីពីណាដែរឲ្យក្តៅកាហាយដល់យើងទេតែបើយើងសុកសុកទៅលួចគូគេយកមកលក់បានលុយឯងបានដូចគ្នាតែលុយនឹងហើយយ៉ាងម៉េចក្តៅអញ្ចឹងជីវិតយើងដូចគ្នាងាយងាយទេបើយើងប្រព្រឹត្តទៅគិតត្រូវធ្វើត្រូវផលដែលយើងបានសោយនឹងវាសុខវាយូរអង្វែងប៉ុន្តែដល់យើងបានមកដោយការខុសឆ្គងផលនឹងវាឲ្យមកយើងនៅភាពខុសឆ្គងវិញលោកទាំងឡាយមិនមែននៅក្នុងផ្ទះធំថាស្រួលទេមិនមែននៅក្នុងឡានទំនើបថាស្រួលទេរបស់អស់នោះមិនមែនស្រួលទេរបស់អស់នោះជាគ្រឿងជំនួយទេតើតែរឿងស្រួលមិនស្រួលរឿងសុខមិនសុខវានៅលើផ្លូវចិត្តខ្លួនឯងទេអញ្ចឹងបានកប់បីធ្វើផ្លូវចិត្តខ្លួនឯងឲ្យល្អបរិសុទ្ធទៅសេចក្តីសុខទាំងអស់នោះវានឹងកើតមកលើយើងទាំងអស់គ្នាហើយកាលណាយើងថែរក្សាសុខភាពផ្លូវចិត្តបានមិនសូវមានរោគទេហើយយើងមិនសូវមានរោគផលវិបាកផ្លូវកាយក៏មិនសូវមានលោកទាំងឡាយយើងកុំគិតថាការកសាងសាសនានេះឥតប្រយោជន៍ឥតខ្លឹមសារអីដូច្នោះឡើយយើងប្រមូលទៅថវិកាទៅកសាងជាតិកសាងផ្លូវទៅវត្តអារាមអីមិនបាច់ប្រឹងប្រែងទេគឺគ្មានប្រយោជន៍អីទេអានោះកុំគិតបែបហ្នឹងព្រោះថាពុទ្ធសាសនាហ្នឹងដើរតួសំខាន់ដូចយើងគិតមើលទៅប្រទេសជាតិយើងក្រោយពីកលាប់ចាក់មកទួលបានសុខសន្តិភាពសាថ្មីមកច្បាប់កំពូលនៃព្រះរាជាណាចក្រកម្ពុជាមានរដ្ឋធម្មនុញ្ញត្រា45ចែងពីច្បាប់នៃពុទ្ធសាសនាថាសាសនាជាសាសនារបស់រដ្ឋបាវចនាសម្រាប់ជាតិនឹងក៏ប្រកាន់យកសាសនាមួយក្នុងចំណោមដែលធានាបានឲ្យអធិបតេយ្យភាពឯករាជ្យបូរណភាពទឹកដីក្នុងនោះចាំបាច់ត្រូវមានសាសនាមួយតែព្រោះថាសាសនាប្រែថាជាកាវចំអុលបង្ហាញយើងគិតមើលទៅថាប្រទេសជាតិយើងចម្រើនទៅបានឬខ្វះនៅសិលធម៌គុណធម៌តែជាពលរដ្ឋចំណុះរបស់រដ្ឋនឹងរស់នៅបានសេចក្តីសុខដោយរបៀបណាបើមនុស្សបាត់នៅគុណធម៌សជីវធម៌សិលធម៌ការបង្រួបបង្រួមដីអនុគ្រោះដល់គ្នានឹងគ្នានឹងអញ្ចឹងសាសនាដើរតួជាបញ្ញាមួយក្នុងចំណោមបញ្ញាដែលយើងគប្បីចេះដឹងដូចទីឧទាហរណ៍យ៉ាងថាយើងរៀននៅចំណេះចំណាញជាជីវៈរហូតដល់ចប់បរិញ្ញាបត្របណ្ឌិតអនុបណ្ឌិតចប់ក្រោយបណ្ឌិតក៏ដោយបើសិនជាយើងអត់មាននៅសិលធម៌ដែលផ្ដើមចេញពីការអប់រំក្នុងសាសនាទេវាធ្វើឲ្យដែលយើងរៀនចប់ខ្ពង់ខ្ពស់ហ្នឹងឯងគួរឲ្យខ្លាចទៅវិញគួរឲ្យខ្លាចទៅវិញហើយពាក្យថាអភិបាលយើងគិតមើលអភិបាលខេត្តក៏ដោយអភិបាលស្រុកក៏ដោយកាលណាមានឈ្មោះថាអភិបាលគឺអ្នកថែរក្សាហើយអ្នកថែរក្សាហ្នឹងត្រូវប្រកបដោយសិលធម៌នឹងដែរជាចាំបាច់គុណធម៌កន្លងធម៌នឹងដែរមេត្តាធម៌ប្រោះដល់ប្រជាពលរដ្ឋដែលជាកូនស្រុករបស់ខ្លួនហើយបើសិនជាកាលណាថ្នាក់ដឹកនាំមិនប្រកបដោយធម៌ទេ
វាទៅជារឿងគួរឲ្យខ្លាចវិញណាយើងកាសម័យទៅមើលសម័យថាឥឡូវបើសិនជាក្នុងតំណែងដែលយើងជាលោកទាំងឡាយហើយពាក្យថាសាសនាប្រែថាការសង្គ្រោះតាមពិតទៅខ្ញុំកណាខ្ញុំមិនមែនជាបុគ្គលអស្ចារ្យអីទេគ្រាន់តែថាខ្ញុំកណាឃើញថាប្រជាជាតិនេះគួរសង្គ្រោះដោយប្រយោជន៍ណាខ្ញុំកណាក៏សង្គ្រោះលោកទាំងឡាយដោយប្រយោជន៍នឹងទៅឥឡូវភិក្ខុសង្ឃលើកដៃប្រោះទឹកមុនកាត់អបាត់បាចិត្តិយាប៉ុន្តែប្រជាពលរដ្ឋដែលកំពុងតែដេកហូរទឹកភ្នែករាល់ថ្ងៃដោយបំណុលខ្លះដោយជំងឺដង្កាត់ខ្លះហើយបានអាទឹកមកដំណក់ដែលប្រោះចេញទៅនេះមានភាពសប្បាយរីកធ្វើឲ្យការរស់នៅរបស់គាត់បានដល់នៅសេចក្តីសុខផ្នែកបញ្ហាផ្លូវចិត្តតើយើងគួរមើលរំលងក្នុងប្រយោជន៍នោះទេព្រោះថាអាបាត់បាចិត្តិយៈនោះដែលហើយទៅកុំបីទៅប្រោះទឹកមុនគ្រាន់តែបរិស័ទយករូបិយៈយកមកប្រគេនប៉ះក្តីមិនប៉ះក្តីគ្រាន់តែត្រេកអរថានោះជារបស់អញវាកាត់អាបត្តិបាចិត្តិយៈដោយខ្លួនឯងនេះសគិយៈបាចិត្តិយៈដោយខ្លួនឯងបាត់ទៅហើយអញ្ចឹងតើប្រយោជន៍អីទៅអង្គុយកតឹមកតឹមដើម្បីតែល្អមើលឲ្យប្រជាពលរដ្ឋប្រជាពលរដ្ឋបរិស័ទលោកលំបាកនោះខ្ញុំកណាខ្ញុំដូចធ្វើអារឿងនឹងមិនកើតបានចេះតែជួបទៅជួបព្រះអង្គមិនក៏ទេនិយាយរឿងមាសថាមកពីមនុស្សទៅជួបអាត្មារាល់ថ្ងៃនិយាយតែពីរឿងលំបាកអត់ណឹងចេះតែសុំឲ្យព្រះអង្គជួយថាព្រះអង្គជួយយ៉ាងម៉េចបើរឿងទាំងអស់ហ្នឹងយើងជាអ្នកដើមហ្នឹងខ្ញុំកណាទិញដីនេះអស់40ម៉ឺនឥឡូវចង់លក់វិញតែ20ម៉ឺនទេសូមព្រះអង្គជួយបើយក40ម៉ឺនតែទិញមាសខាងក្នុងហ្នឹងចង់លក់ហ្នឹងมันពិបាកមកដល់ព្រះអង្គទេកុំនិយាយបន្លប់ខ្លួនឯងច្រើនពេកណាត្រូវយកការពិតមកដាក់ខ្លួនឲ្យច្រើនហើយកែប្រែការពិតនោះឲ្យបានជាប្រយោជន៍ហើយយើងកុំបន្ទោសថាក្មេងៗសោះថ្ងៃនេះក៏មិនទាន់ធំផងប្រមឹកមកពីយើងថឹកឲ្យទៅឃើញមកមិនបន្ទោសទេណាលោកទាំងឡាយគ្រាន់តែចង់ឲ្យយើងរលឹកគិតបន្តិចដើម្បីកែប្រែស្ថានភាពបច្ចុប្បន្នព្រោះថាបើយើងមិនកែប្រែក្នុងពេលបច្ចុប្បន្ននេះទេយើងកុំរំពឹងថាកាលយើងបានសុខនោះមានតែសេចក្តីទុក្ខទៅទេបើគិតពីបញ្ហាចំណូលវិញយាយតាខ្លះមួយថ្ងៃគាត់អត់មានរយចំណូលបាន10000រៀលមកទេតែគាត់បញ្ចូលការទូរស័ព្ទអស់10000គ្រាន់តែប៉ុណ្្នឹងឯងវាខាតបាត់ទៅហើយហើយយើងចំណាយពេលមួយថ្ងៃចោលអត់អំពើហ្នឹងព្រោះ3 4 5ឆ្នាំ10ឆ្នាំមុនដែលយើងមិនទាន់មានអស់ហ្នឹងយើងមិនមែនស្លាប់អីណាជាសិតតែរស់បានណាគ្រាន់តែការរស់នៅរបស់យើងលោកទាំងឡាយពាក់ពេជ្រពាក់អីនេះណាដូចពាក់កញ្ចក់ដូចពាក់អំបែងកែវទេចង់ទៅលក់វិញមើលទិញមួយលានលក់បានតែ50ម៉ឺនហ្នឹងប្រឹងទៅបានតែល្អមើលទេដូចពាក់អំបែងកែវអញ្ចឹងតាមបើលោកទាំងឡាយមិនសំទុកដាក់មាសប្រាក់ទៅ
ត្រូវការចាយវាខ្លួនឯងមានពូខ្ញុំចង់បានគេចែកកូនបបាក់ម្លេះបើថាកូន5ម្នាក់1គីឡូម្នាក់1គីឡូចែកវាទៅមិនចេះល្អទេឥឡូវបើយកមានមាស1គីឡូចែកកូនវាដែរទេអន់អមនឹងយកទៅណាអត់បបាក់ទៀតសោកតែកប៉ៅហុចឲ្យទៅហើយអត់ចេះឆ្លោះជាមួយអ្នកណាទេបើតែងដីចេះមានជាប់ដីគេដីឯងខ្លះណាបបាក់ថ្លង់ភូមិឃុំលក់ដល់សញ្ញេដល់សូរយោណាព្រមតែបានលុយបើជាដំណាក់កាលឥឡូវបងខ្ញុំចង់លក់មាស10គីឡូមានអាជ្ញាធរណាមកសញ្ញេលក់ឥឡូវបានឥឡូវហ្នឹងនោះមិនយ៉ាងជើព្រះអង្គមិនក៏ទេនិយាយរឿងមាសថាមកពីមនុស្សទៅជួបអាត្មារាល់ថ្ងៃនិយាយតែពីរឿងលំបាកអត់ហ្នឹងចេះតែសុំឲ្យព្រះអង្គជួយថាព្រះអង្គជួយយ៉ាងម៉េចបើរឿងទាំងអស់ហ្នឹងយើងជាអ្នកផ្ដើមហ្នឹងបើចង់ឲ្យគេកោតឲ្យគេក្រែងត្រូវធ្វើខ្លួនឲ្យប្រសើរឡើងសិនប៉ុន្តែសួរថាយើងសពថ្ងៃបើនិយាយឲ្យល្អមើលវាប្រសើរហើយតែបើនិយាយឲ្យមែនតែនណាយើងមិនទាន់ប្រសើរទេអញ្ចឹងសំណួរសួរវិញទៀតណាថាមិនទាន់ប្រសើរជាកំហុសអ្នកណាយើងទៅបន្ទោសរាជរដ្ឋាភិបាលទៅបន្ទោសថ្នាក់ដឹកនាំខេត្តស្រុកឃុំថ្នាក់ជាតិថ្នាក់ក្រោមជាតិអីចឹងតែប៉ុន្តែក្រឡេកមកលើយើងវិញថាយើងនេះចូលរួមចំណែកបានប៉ុន្មានហើយអាយ៉ាងយៈខោតណ្ហាតេអាយ៉ាងយៈខោវិសតេអាយ៉ាងយៈខោហេថេតេអាយ៉ាងយៈខោវិហេថេតេអាយ៉ាងយៈខោហេសតេអាយ៉ាងយៈខោវិហេសតេអាយ៉ាងយៈខោនមញ្ញតេយៈណាចាប់គេយៈណាចូលគេយៈណាបៀតបៀនគេយៈណាបៀតបៀនផ្សេងផ្សេងយៈណាធ្វើទុកដល់គេយៈណាធ្វើឲ្យគេលំបាកយៈណាមិនលែងគេដែលអានុភាពនៃទេវានុភាពបន្តិចទៀតនេះយៈទាំងឡាយចូលក៏មានឱកាសក្នុងការបៀតបៀនបែបនឹងឡើយរោគឯណាដែលកើតឡើងពីមនុស្សកាចពីអមនុស្សកាចរោគទាំងឡាយនោះក៏បីបៀតបៀនឡើយដែលអានុភាពនៃទេវតាទាំងឡាយយើងទាំងឡាយសូមប្តឹងដល់មហាយៈទាំងឡាយ42ដែលជាអធិបតីដែលជាសេនាបតីរបស់ស្ដេចវេស្សវ័នសូមព្រះអង្គទាំងអស់នោះយៈទាំងអស់នោះដែលជាបុគ្គលសមាទិដ្ឋិព្រមហើយចោះចាអំពីវិមានមកកាន់ស្ថានទីដ៏សំគួរនេះរសារការពារយើងដល់បហើយដល់វិសេសក្នុងបរិវេណ4យុជជុំវិញដល់ទីនេះអមនុស្សកាចទាំងឡាយកំបីបៀតបៀនឡើយចូលមាននៅចិត្តស្រឡាញ់គ្នាបីដូចជាមេដាស្រឡាញ់បុត្រហើយរសារការពារនៅលោកទាំងឡាយជាសប្បុរសដល់បាយដល់ពិសេសទេវរាជទាំងឡាយ42នោះទទួលនៅអញ្ញាឯណាដែលយើងប្រកាសហើយសូមចោះចាអំពីវិមានមកកាន់ទីស្ថាននេះមានអន្តោសោមោវរណោចៈភីរទ្វាជោបជាបតិចន្ទនោកាមសេថោចៈកនុកណ្ឌុនកណ្ឌុចៈបណាតោអំបមញ្ញោចៈទេវសោតោចមេតលិចិត្តសេនាចកន្ធពោណឡោរាជាចនេសភោសាវតៈ
សាវតាករោហេមវតោបណ្ណកោការតេយោកុលោវសៃកោមុចន្ទោចវៃសាមតោយុគន្ធរោកោបាសោសុបរោធោចៈហិរិនេចៈមន្តយោបញ្ចលចន្ទោអឡាវកោបញ្ចណោសុមណោសុមខោតជិមុខោមនិមនិលៀបមរោទីខោអថោសរិសកោសហៈសូមសេនាបតីរបស់ព្រះបាទវេសវណ្ណទាំង42រូបយៈមានឈ្មោះអន្តៈ1ឈ្មោះសោមៈ1ឈ្មោះវរណៈ1ឈ្មោះភាវជាជៈ1បជាបតិ1ចន្ទនៈ1កាមសេដ្ឋៈ1កនុ1ខនុ1បនាតៈ1អំបមញ្ញាមៈ1ទេវសោតៈ1មេតលិ1ចត្តៈ1សេនា1សេនាគន្ធភព1នឡោរិជ្ជៈ1ជៈវណៈសភៈ1សាកតៈ1ហេមកៈ1បណ្ណកៈ1ករតយៈ1កុលៈ1សេវកៈ1មុចលិន្ទៈ1វេសាមិតតៈ1យុគន្ធរៈ1គោបាល1សុបរោធៈ1ហរិ1នេតិ1មនិន្ទយៈ1បញ្ចលិន្ទយៈ1អឡាវកៈ1បធិជ្ជនៈ1សុមនៈ1សុមុខៈ1តតិមុខៈ1មនិមុខៈ1មានវរៈ1ទីខៈ1សេរីសកៈ1ស្ដេចយៈទាំងឡាយមាន42ជាអធិបតីនៃព្រះបាទវេស្សវាន់ជាសេនាបតីអ្នកគ្រប់គ្រងភូតយៈអមនុស្សកាយទាំងឡាយសូមលោកយាងមកក្នុងទីនេះសម្គាល់ថាទីនេះជាទីសមាគមជាទីបានគោរពបានជ្រះថ្លាហើយចំពោះគុណនៃព្រះត្រៃរតន៍ជាពិសេសយើងទាំងឡាយបានប្រដស្ទឹះឋានហើយចំពោះនៅក្នុងខ្សាច់នេះថាហបីដូចជាចលមនីចេតដីនាឋានត្រៃត្រឹងពិភពឲ្យព្រះអង្គមកប្រដស្ឋាននៅមុខរបស់យើងទាំងអស់គ្នាដើម្បីបានគោរពបានវន្ទាអនុគ្រោះដល់បរិស័ទជាញាតិទាំងឡាយបានធ្វើការបូជាចំពោះព្រះចេតដីនៃព្រះដ៏មានពភៈមានព្រះកេសធាតជាដើមអានុភាពនេះបុណ្យនេះកន្លងលើបុណ្យទាំងពួងបាបទាំងឡាយណាមានអានុភាពបាបនោះកំបីមានឱកាសឲ្យនៅផលឡើយដែលអានុភាពនៃបុណ្យឯណាដែលយើងបានធ្វើបានសាងក្នុងពេលបន្តិចទៀតនេះទេវតាទាំងឡាយក្នុងសែនកោតចក្រវាលទេវតាទាំងឡាយណាជាសមាទិដ្ឋិសូមទេវតាទាំងឡាយចំណាំនៃយើងទាំងអស់គ្នាថាជាអ្នកបានបូជាហើយចំពោះគុណនៃព្រះត្រៃរតន៍ទេវតាទាំងឡាយណាដែលថែរក្សាក្នុងទីទឹកដីបរិវេណនិវត្តចន្ទបច្ចោតនារាមទាំងមូលទេវតារក្សាខឿនប្រជេតដីព្រះស្រីមហាពោធិព្រឹក្សទេវតារក្សាព្រៃញាតស្បាទទេវតារក្សាទឹកទេវតារក្សាអាកាសទេវតារក្សាដីសូមទេវតាទាំងឡាយរក្សានៅយើងទាំងឡាយដល់បាយដល់ពិសេសដោយសម្គាល់ថាយើងទាំងឡាយបានធ្វើបុណ្យហើយលោកទាំងឡាយសូមអនុមោទនានៅបុណ្យឯណាដែលជារបស់យើងហើយសូមរក្សាការពារយើងនិងក្រុមគ្រួសារអ្នកដែលបានមកកាន់ទីនេះក្តីអ្នកដែលមិនបានមកកាន់ទីនេះក្តីសូមបងអោនចិត្តដោយជ្រះថ្លានមស្ការចំពោះគុណនៃព្រះត្រៃរតន៍ក្នុងពេលបន្តិចនេះដើម្បីជាប្រយោជន៍ដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនអស់កាលជាអង្វែងទៅអង្គឲ្យយើងមកអោនចិត្ត
ដោយសេចក្តីជ្រះថ្លាដោយមានពុទ្ធានុសតិជាអារម្មណ៍ក្នុងពេលនេះបងអោនចិត្តរលឹកចំពោះព្រះដ៏មានពភៈដោយទន្ទេញក្នុងចិត្តថាពុទ្ធោអរហង្គគឺរលឹកចំពោះគុណនៃព្រះដ៏មានពភៈឬក៏រលឹកដោយពាក្យថាអហង្គសុគតោហោមិដិតខោសូមឲ្យខ្ញុំជាបុគ្គលបាននៅសេចក្តីសុខប្រសាទុកយើងអតិថានក្នុងចិត្តយ៉ាងហ្នឹងដើម្បីឲ្យបុណ្យនោះមានឱកាសក្នុងតាក្នុងការសិក្សាឧបធម្មយើងដោយយើងបានអតិថានបុណ្យនោះយកមកការពាររៀបរៀងនៅបាបប្រគ្រោះយើងអតិថានក្នុងចិត្តខ្លួនឯងថាអហង្គសុគតោហោមិដិតខោសូមឲ្យខ្ញុំបាននៅសេចក្តីសុខប្រសាទុកប្រសាការជឿថ្កាត់តិដ្ឋានខ្លួនឯងទាំងអស់គ្នាក្នុងចិត្តចិត្តមានអានុភាពចិត្តមានកម្លាំងបុណ្យមានអានុភាពបុណ្យមានកម្លាំងបុណ្យនឹងរក្សាការពារយើងបាបប្រគ្រោះទាំងឡាយនឹងអណ្ដោលធានទៅมันមានឱកាសឲ្យផលកម្មនោះហៅថាជាអហោសិកម្មនឹងឯងសូមយើងចំណាយពេល1នាទីដើម្បីអតិថានកម្លាំងចិត្តបន្តិចទៀតយើងនឹងធ្វើពិធីមែនតែនពិធីធំនឹងចូលមកដល់នៅពេលបន្តិចទៀតហ្នឹងសូមឲ្យយើងបងអោនចិត្តទាំងអស់គ្នាមានគ្រឿងសក្ការៈបូជានៅនឹងដៃទៀនធូបកម្រងផ្កាផ្កាឈូកសក្រហមឈូកប្រក្រដីគ្រឿងបូជាទាំងឡាយនេះបងអោនទោះតែយើងមិនបានយកដាក់ផ្ទាល់ដល់បច្ច័យដីក៏មិនមែនតែយើងបានបូជាហើយបានតម្កល់ទុកហើយដើម្បីត្រៀមនឹងបូជាដោយកាយបូជាដោយវចីទ្វាដោយកាយទ្វាដោយមโนទ្វាដើម្បីជាបុណ្យជាកុសលជាប្រយោជន៍ក្នុងការញ៉ាំងនៅបាបប្រគ្រោះនោះឲ្យដល់ធានទៅរំលែកបញ្ជាឲ្យសេនាបតីរបស់ខ្លួនមកត្រួតលោកម្ដងថ្ងៃ7កើត7រោចឲ្យសេនាថ្ងៃ8កើត8រោចរំលែកឲ្យសេនាបតីមកត្រួតថាមនុស្សធ្វើបុណ្យបានប្រមាណហើយអ្នកណាធ្វើបុណ្យខ្លះគេយកទៅរៀបការនៅធម្មសភានិធានត្រៃត្រង់ពិភពចំណាយថ្ងៃ14កើតនិង14រោចទេវតារំលែកបញ្ជានៅបុត្រខ្លួនឯងផ្ទាល់ដែលមានឈ្មោះថាអិនតូអិនតូទាំង91អង្គពួកទេវតាដែលថែរក្សាលោកនេះមាន4អង្គគឺប្របាទខត្តរដ្ឋៈរូបកៈវរលហកៈនិងប្របាទកុវេរៈវិសវណ្ណរាជាទាំង4អង្គនេះជាទេវតារក្សាលោកហើយដីនេះហើយក្នុង1អង្គគាត់មានកូនគាត់ជាប្រុសនឹង91អង្គហើយក្នុង91អង្គនឹងមានឈ្មោះថាអន្តៈអន្តៈដូចគ្នាហៅម្ដងបាន91អត់ពិបាកព្រើណាបើតែហៅឈ្មោះកឈ្មោះខនោះពិបាកហៅចូលអង្គ91ហៅតែអន្តៈមួយមកទាំងអស់អញ្ចឹងក្នុងថ្ងៃ14កើតនឹងគាត់ប្រើឲ្យកូនគាត់14កើត14រួចមកទូតលោកថាអ្នកណាធ្វើបុណ្យបានប៉ុណ្ណាអ្នកណាធ្វើបាបប៉ុណ្ណាចំណាយក្នុងថ្ងៃ15កើតនៅថ្ងៃ15រួចក្នុងថ្ងៃនេះស្អីអី15កើតពេញបរមីគឺស្ដេចទេវតាទាំង4នោះរំលែងមកខ្លួនឯង
អត់ប្រើអ្នកណាទៀតទេមកខ្លួនឯងដើម្បីពិនិត្យមើលថាលោកនេះមនុស្សសាងល្អបានប្រមាណហើយមនុស្សគ្រប់មេដាបៃតាបានប្រមាណហើយដើម្បីយកឈ្មោះទាំងអស់នោះទៅរៀបការជូនសកៈទេវរាជគឺស្ដេចទេវតាដែលមានឈ្មោះថាប្រអិននឹងឯងនៅត្រៃតាំងពិភពឲ្យជ្រាបហើយទេវតារមៃប្រកាសអញ្ញាថាបុគ្គលនោះជាបុគ្គលមានសិលហើយបុគ្គលនោះជាបុគ្គលមានកតញ្ញូគោរពដឹងគុណចំពោះមេដាបៃតាហើយទេវតាទាំងឡាយយក្សទាំងឡាយនាគទាំងឡាយគ្រុឌទាំងឡាយនៅឯដោអាកាសក្តីនៅលើផែនដីក្តីក៏បីថែរក្សាបុគ្គលនោះដោយឧបាសដោយពិសេសចុះអាស្រ័យហេតុនេះទេទើបខ្ញុំបកណាខ្ញុំម្ចាស់អញ្ជើញឲ្យលោកទាំងឡាយមកចូលធ្វើបុណ្យពេលនេះអញ្ជើញដោយហេតុណាអញ្ជើញដោយហេតុមិនចេញពីព្រឹកចាំល្ងាចចាំចេញមកធ្វើបុណ្យទាំងអស់នេះបងប្អូនទាំងអស់គ្នាហើយអញ្ចឹងទាំងចាស់ទាំងក្មេងទាំងអ្នកឈឺទាំងអ្នកជាធ្វើបុណ្យហើយថ្ងៃនេះតន់ទេវតាស័កធំធំនៅជាពិសេសស្ដេចទេវតាទាំង4លោកយាងមកវិនិច្ឆ័យមើលលោកសួរថាគាត់មកឃើញយើងទេបងអង្គុយហ្នឹងប្រកបតាឃើញហើយអញ្ចឹងហើយបើទេវតាស័កធំធំមកโรคដែលកើតឡើងពីអមនុស្សមានទៀននៅក្នុងខ្លួនយើងអមនុស្សសាក់តូចតូចរមែងថយក្រោយហ្នឹងហៀននៅចិត្តទេโรคដែលកើតឡើងពីសិលពួកវិជ្ជាធរមានទៀនក្តីពួកចេះមន្តអាគមខ្មៅប្រើប្រាស់មានទៀនក្តីក៏រងសាររលៀបដល់អានុភាពនៃពុទ្ធានុភាពធម្មានុភាពសង្ឃានុភាពដែលយើងគោរពនិងអំណាចទេវានុភាពចំពោះទេវតាដែលមានស័ក្តិធំបន្តិចទៀតយើងនឹងប្រកាសទេវតាទាំងអស់គ្នាអញ្ជើញទេវតាអង្គណាដែលស័កធំធំមានសកៈទេវរាជមានចលរដ្ឋទេវបុត្រមហារដ្ឋទេវបុត្រអនេកវណ្ណយុសទេវបុត្រមហារាជទាំង4ឬក៏សេនាបតីរបស់ស្ដេចវេស្សវរមានអន្តោសោមោវរណោចក្រភិទ្វាជោប្រជាបតិចន្ទនោកាមសេដ្ឋោចកណុកណ្ឌុលកណ្ឌុចៈហៅមកទាំងអស់មហាកលាឡាវកៈអីហ្នឹងអញ្ជើញមកទាំងអស់ដើម្បីឲ្យមកធ្វើបុណ្យជាមួយយើងហើយអនុមោទនាបុណ្យអំពីយើងហើយជួយរក្សាយើងដល់អំពើល្អដែលយើងបានធ្វើថ្ងៃហ្នឹងព្រោះទេវតាទាំងឡាយមិនមែនកន្លែងឲ្យទានទេទេវតាទាំងឡាយមិនមែនជាកន្លែងដែលបរិច្ចាគមិនមែនជាកន្លែងដែលធ្វើទុក្ករកិរិយាអីទេតែទេវតាទាំងឡាយធ្វើបុណ្យបានគឺទេវតាទាំងឡាយនោះអាស្រ័យតាមថែរក្សាការពារមនុស្សដែលប្រព្រឹត្តល្អអញ្ចឹងបើយើងបានប្រព្រឹត្តល្អហើយដោយកាយដោយវាចាហើយអញ្ចឹងទេវតាទាំងឡាយរមែងតាមថែរក្សាយើងហើយអញ្ចឹងទេវតាទាំងឡាយតាមថែរក្សាយើងដោយអានុភាពណាយើងទាំងឡាយអាស្រ័យដោយអានុភាពនោះបើភ័យណាដែលកើតឡើងត្រូវដល់ជីវិតភ័យនោះឲ្យវាធ្លាក់មកនៅត្រឹមតែជំងឺតម្កាត់បើភ័យណាកើតដល់ជំងឺតម្កាត់ភ័យនោះក៏សូវបីវិលបាត់ទៅតែអញ្ចឹងណាព្រោះគេមិនអាចជួយយើងទាំងអស់ហ្មងទេវាអាស្រ័យលើយើងនិងអាស្រ័យលើគេអ្នកជួយដែរតែគេជួយក្នុងកម្រិតណាតែប៉ុណ្ណេះដូចតែថ្ងៃហ្នឹងយើងទេវតាម្ដាយស្គាល់មុខផងទៅស្គាល់ថ្ងៃហ្នឹងគេជួយលុំលុំសិនទៅហើយតែយើងធ្វើបុណ្យឲ្យច្រើនទៅទេវតាគេស្គាល់មុខច្រើនជាងហ្នឹងទៅគេជួយជាងទៅ
ហើយលោកទាំងឡាយខ្ញុំក៏ណាខ្ញុំជាសាក្សីរស់ខ្ញុំក៏ណាខ្ញុំជឿជាក់លើគុណនៃព្រះរតនត្រ័យជឿជាក់លើអំពើល្អជឿជាក់លើទេវានុភាពក្នុងលោកខ្ញុំក៏ណាខ្ញុំមកដល់ថ្ងៃនេះប្រកបដោយយុសផងដោយសេរីផងដោយបរិវារផងព្រោះអាស្រ័យតែបុណ្យដែលបានសន្សំទុកនោះហើយអញ្ចឹងលោកទាំងឡាយកុំជឿថាការគោរពទេវតាគ្មានប្រយោជន៍នោះគឺមិនដូច្នោះទេការគោរពបូជាចំពោះទេវតាគឺប្រកបជាមានផលផលនោះឲ្យមកវិញក្នុងថ្ងៃខាងមុខយើងមិនមែនថាយើងទៅដាំដើមស្វាយថ្ងៃនឹងហើយវាផ្លែផ្កាទេគឺយើងដាំគឺយើងរំពឹងផលនៅថ្ងៃខាងក្រោយដូចគ្នាវិញឥឡូវយើងទើបតែស្គាល់គ្នាក្នុងថ្ងៃនេះស្អាតតែស្គាល់គ្នាបានមួយថ្ងៃស្អែកឡើងសុំខ្ចីលុយគេឲ្យអត់មើលទៅអាមិនឲ្យច្រើនជាងឲ្យចុះបើយើងស្គាល់មួយឆ្នាំអីទៅខ្ចីគេទៅគេឲ្យទេឲ្យតែមិនតាន់ឲ្យច្រើនទេឲ្យតិចសិនចុះបើស្គាល់ដល់10ឆ្នាំគេឲ្យខ្ចីច្រើនទេឲ្យច្រើនដែរបើគេមានហើយយើងមកវត្តល្អយ៉ាងណាមិញទេវតាដូចគ្នាដែរបើស្គាល់គេថ្ងៃហ្នឹងសូមឲ្យគេជួយភ្លាមគេមើលយើងសិនបើយើងធ្វើល្អយូរតិចទៅគេជួយដែរជួយលំលំតែបើយើងយូរមែនតើឃើញថាយើងល្អមែនតើអាហ្នឹងគេជួយដោយជ្រុំជ្រែងយើងមកដូចតែមនុស្សអញ្ចឹងបានតែខ្ញុំកណ្ដាលខ្ញុំចេះតែចង់ឲ្យលោកទាំងឡាយធ្វើសេចក្តីល្អឲ្យរឿយរឿយទៅព្រោះមានតែសេចក្តីល្អនឹងហើយដែលជួយយើងបានផ្លិតនេះបើសិនតែជួយលោកទាំងឡាយបានណាខ្ញុំកណ្ដាលខ្ញុំប្រកែកប្រហែលជាប្រគល់អាផ្លិតហ្នឹងទៅឲ្យគេដើរបក់ជំនួសហើយឲ្យផ្លិតហ្នឹងទៅជួយលោកទាំងឡាយតែវាធ្វើអញ្ចឹងមិនបានព្រោះវាអាស្រ័យនៅលើអំពើរបស់បុគ្គលម្នាក់ម្នាក់គឺបុណ្យអញ្ចឹងហើយទើបខ្ញុំកណ្ដាលខ្ញុំចង់ឲ្យលោកទាំងឡាយធ្វើបុណ្យឲ្យច្រើនហើយបុណ្យនោះមិនមែនតោះតែយើងយកលុយ 10,000 ដុល្លារមកប្រគេនលោក 1,000 លានអីទេត្រឹមសទ្ធាដែលយើងជាថ្លាក្នុងគុណនៃព្រះត្រៃរតន៍ដែលយើងជាថ្លាក្នុងគុណនៃមេដាបៃតាដែលយើងជ្រះថ្លាចំពោះបុគ្គលដែលបរិបូរដោយសិលគុណនិងបុគ្គលដែលបរិបូរដោយវេកិច្ចសទ្ធិចាឈ្មោះថាយើងទាំងឡាយបានសន្សំបុណ្យរួចសាច់ទៅហើយបានសាប់បុណ្យរួចសាច់ទៅហើយអញ្ចឹងលោកទាំងឡាយចង់បានបុណ្យទេចង់បានបុណ្យតិចទៀតយើងធ្វើបុណ្យទាំងអស់គ្នាហើយមានទៀនហើយនៅតិចទៀតយើងអុជទៀនទាំងអស់គ្នាឲ្យស្រស់គ្នាដើម្បីបូជាតែអត់តន់ឥឡូវឯងចាំតិចទៀតនឹងឲ្យចាំព្រះអង្គថាឲ្យអុជចាំយើងអុជហើយអុជម្នាក់មួយម្នាក់ម្ដៅម្នាក់ម្ដៅຕົកមើលទៅគឺយើងពេលហ្នឹងដូចយើងនៅក្នុងវេលវ័នតពិភពអញ្ចឹងប្រច័ននោះឃើញឯងអាចមាត់ប្រដីហើយក្រហមភ្លឺល្អដូចជាពណ៌នៃមាស
ញ៉ាំងប្រតិពីភ្លឺស្វាងឡើងហើយតិចពលឺទៀនយើងក្នុងថ្ងៃនេះទៀតបូកជាមួយនឹងពលឺគោមពលឺកំជ្រួចទៀតធ្វើឲ្យបរិយាកាសក្នុងទីនេះជាមហាកុសលជាមហាបុណ្យជាមហាសិរីសួស្តីទេវតាទាំងឡាយរមែងចូលរួមយើងទាំងឡាយរមែងចេះថ្លាអបអរអនុមោទនាទឹកទាំងឡាយកើតជាទឹកមុនទាំងអស់ពេញកលាទាំងឡាយកើតជាពេញកលាទាំងអស់ទីពេញកលាមុនទាំងអស់គ្រឿងលៀបគ្រឿងប្រើប្រាស់របស់លោកទាំងឡាយហើយលោកទាំងឡាយប្រាថ្នាអីសូមបានសម្រេចនឹងទៅក្នុងពេលបន្តិចទៀតនឹងអញ្ចឹងមកពីវត្តអស់នៅហ៎បើគាត់មកអស់ហើយយើងចាប់ដើមដែរងាយចាប់ផ្ដើមដើម្បីបានរົບនៅវិធីបុរសង្គមមួយគិតតែពីអំណាចគិតតែពីកម្លាំងគឺយើងមានរៀងខ្លួនមនុស្សមានអំណាចមករៀងខ្លួនពីកំណើតគ្រាន់តែអំណាចហ្នឹងវាខុសគ្នាដោយទំហំដោយបុណ្យហ្នឹងទៅធម្មតាមនុស្សមានកម្លាំងខ្លាំងមែងមានអំណាចលើមនុស្សមានកម្លាំងខ្សោយមនុស្សមានបុណ្យស័កធំមែងមានអំណាចជាងមនុស្សមានបុណ្យស័ក្តិទៀតជាងអញ្ចឹងទៅតែសួរថាអត់អំណាចឬតែមានអំណាចដូចគ្នាតែអំណាចទាំងអស់ហ្នឹងដែលបានសេចក្តីសុខនោះត្រាតែយើងមានសេចក្តីកោតក្រែងគ្នាផងហើយយើងខ្វះសេចក្តីកោតក្រែងគ្នាគឺភាពប្រេះឆាភាពប្រទាំងប្រទេសមាននៅក្នុងសង្គមហ្នឹងដូចជាស្រុកវាលវែងទាំងមូលមានការគោរពគ្នាដោយឋានានុក្រមមានសេចក្តីកោតក្រែងគ្នាថ្មីត្បិតថាមេឃុំកោតក្រែងអភិបាលរងអភិបាលរងក្រោកខ្លាចអភិបាលយ៉ាងណាមែនតែអភិបាលជាប្រធានជាបឋមប្រធានមានសេចក្តីក្រែងរអាលពោះអ្នកដែលក្រោមអាវាតដល់អញ្ចឹងទៅសេចក្តីសុខសាមគ្គីវាមានយើងមេដែលខ្ពង់ខ្ពស់ស្គមស្កើអាស្រ័យពលខាងក្រោមដែរពលខាងក្រោមគោះរង្គើគ្នាក៏មិនសុខសប្បាយទេពីពាក្យដូចមិនដេចទៅតែគេហៅថាគណៈមជ្ឈការឯកភាពនោះគណៈមជ្ឈការឯកភាពបានន័យថាឯកភាពគ្នាតាំងតពីក្រោមរហូតដល់លើទៅហើយការដែលឯកភាពគ្នាពីក្រោមដល់លើមកពីកម្លាំងអីមកពីកម្លាំងសាមគ្គីកម្លាំងសាមគ្គីបានមកពីអីបានពីភាពកោតក្រែងគ្នានឹងពីកោតក្រែងនឹងហើយបង្ហាញពីការគោរពខ្លាចបង្ហាញពីសិលធម៌ព្រោះយើងជាមនុស្សជាតិរាប់គ្រប់គ្នារងហើយប្រយុទ្ធប្រឆាំងទៀមទាកោមុងកោមុងមិនរបស់តែកូនឆាយផងឡាយយំមកអើឡាយយំចាឡាយយំមែនតាំងអេឡាយយំមកលេងយំលោកទាំងឡាយហើយលោកទាំងឡាយឃើញទេកាលដែលធម្មជាតិទាំងឡាយប្រែប្រួលព្រោះមនុស្សបាត់ទៅនៃគុណធម៌ដែលច្រើនកាលណាមនុស្សបាត់ទៅនៅគុណធម៌ធ្វើឲ្យរដូវមិនទៀងកាលណាតែរដូវទាំងឡាយដើរមិនទៀងហើយយប់និងថ្ងៃដើរទៅមិនស្មើគ្នាយប់និងថ្ងៃដើរទៅមិនស្មើគ្នាព្រះអាទិត្យចាប់ផ្ដើមក្តៅខ្លាំង
ព្រះច័ន្ទរមែងដើរឆ្ងាយទៅអំពីផែនដីផែនដីរមែងដើរទៅខុសគន្លងធ្វើឲ្យកើតជាការក្តៅខ្លាំងធ្វើឲ្យកើតជាការត្រជាក់ខ្លាំងធ្វើឲ្យកើតជាការខ្ជុះខ្លាំងធ្វើឲ្យការកើតជាការមានចំនួនផ្សេងផ្សេងជាដាក់ព្រោះអាស្រ័យលោកបាបងនគុណធម៌ផែនដីចាប់ផ្ដើមដើរខុសធម្មជាតិទាំងឡាយរមែងប្រព្រឹត្តមិនទៀងមិនស្មើព្រោះអាស្រ័យមនុស្សបាត់ទៅនឹងគុណធម៌នឹងឯងយើងទាំងឡាយមិនមានសិទ្ធិហាមឃាត់មនុស្សឲ្យល្អបរិសុទ្ធទេព្រោះពុទ្ធអង្គក៏ព្រះអង្គបានព្យាករណ៍ហើយថាបន្ទាប់ពីបងព្រះនិព្វានទៅមនុស្សក្នុងសកលលោកជាពិសេសក្នុងចម្ពោះទ្វីបនេះនឹងចាប់ផ្ដើមបាត់បង់នូវគុណធម៌បន្តិចម្ដងបន្តិចម្ដងរហូតឈានចូលដល់សម័យអន្តរកាលដែលមនុស្សគ្រាន់តែឃើញគ្នាចង់កាប់ចង់សម្លាប់មកអញ្ចឹងហើយយើងមកដល់ថ្ងៃនេះពុទ្ធសករាជ2567ទៅហើយប្រកបណាស់ថាភាពចម្រើននៃគុណធម៌របស់មនុស្សមិនមែនខ្ពង់ខ្ពស់ទៅអីទេប៉ុន្តែខ្ញុំបកគណាខ្ញុំគ្រាន់តែចង់ឲ្យយើងចេះចាប់ហ្វ្រាំងកុំឲ្យវាលឿនពេកគឺផ្ដើមចេញពីគុណធម៌របស់យើងនឹងឯងចេះប្រើពាក្យពិរោះពិសាចេះរាប់អានញញឹមញញែកដាក់គ្នាចេះរាប់អានគ្នាដោយមេត្តាធម៌ដោយសង្ឃៈធម៌ដោយសជីវធម៌អញ្ចឹងទៅចេះដាស់តឿនការក្រែងរំលឹកគ្នាដោយសជីវធម៌ដោយគុណធម៌ដោយភាពត្រឹមត្រូវនៃមនុស្សទៅព្រោះយើងបានរៀនសូត្រឯតាថាអំពើណាជាអំពើសុជីវធម៌អំពើណាជាអំពើអសុជីវធម៌ជាដាជាអំពើដែលអសិលធម៌នោះយើងសឹកតែជាអ្នកស្គាល់ឯតាអញ្ចឹងហើយយើងគប្បីអប់រំទូមានគ្នាដោយសិលធម៌ដោយសុជីវធម៌ដោយពាក្យពិរោះពិសាពាក្យផ្អែមល្ហែមក្នុងការទូមានដាស់តឿនគ្នាទៅព្រោះយើងនេះមិនទាន់ជាសម័យដេរឆានទេមិនទាន់ជាសម័យដែលមនុស្សចូលក្នុងអន្តរកម្មអីទេជាសម័យនៅមានធម៌នៅឡើយអញ្ចឹងយើងលៃយ៉ាងម៉េចគឺនិយាយដោយធម៌នឹងគ្នាទៅដោះស្រាយទូមានអប់រំកូនចៅក៏អញ្ចឹងដែរការនិយាយនឹងប្តីប្រពន្ធក្រុមគ្រួសារក៏អញ្ចឹងដែរកប់បីប្រកបដោយសុជីវធម៌ដោយសង្ឃៈធម៌ដោយមេត្តាធម៌ទៅដើម្បីកុំឲ្យភាពវឹកវរនៃអន្តរាយរបស់មនុស្សនិងសត្វដែលឈានចូលមកដល់ក្នុងកាលខាងមុខនោះវាមកឆាប់លឿនទេលោកទាំងឡាយចាំមើលទៅខែនេះក្តៅខ្លាំងចាំមើលដល់ពេលតែមានភ្លៀងភ្លៀងខ្លាំងវិញម្ដងលិចនេះលិចនោះវិញអញ្ចឹងទៅអោដល់តែមានខ្យល់ខ្យល់ខ្លាំងវិញម្ដងនិយាយរួមទៅខ្លាំងគ្រប់មុខមកពីមនុស្សខ្លាំងដែរខ្លាំងក្នុងរឿងអាក្រក់តែក្តៅខ្លាំងដល់ទៅពេលត្រជាក់ខ្លាំងវិញកន្លែងខ្លះទៅដល់ទៅភ្លៀងភ្លៀងខ្លាំងវិញទៅលិចស្រូវលិចស្រែរត់ទៅធ្វើអីកើតអញ្ចឹងទៅ
្រោះតែធម្មជាតិធម្មជាតិប្រែថាសភាវៈត្រង់ត្រង់មិនអញ្ចឹងណាឆ្នាំហ្នឹងក្តៅខ្លាំងអញ្ចឹងណាចាំមើលទៅធ្លាក់ភ្លៀងទៅអន្ទះខ្លាំងដូចគ្នាពាក្យថាអភិបាលយើងគិតមើលអភិបាលខេត្តក៏ដោយអភិបាលស្រុកក៏ដោយកាលណាមានឈ្មោះថាអភិបាលគឺអ្នកថែរក្សាហើយអ្នកថែរក្សាហ្នឹងត្រូវប្រកបដោយសិលធម៌នឹងដែរជាចាំបាច់គុណធម៌កន្លងធម៌នឹងដែរមេត្តាធម៌ប្រោះដល់ប្រជាពលរដ្ឋដែលជាកូនស្រុករបស់ខ្លួនហើយបើសិនជាកាលណាថ្នាក់ដឹកនាំមិនប្រកបដោយធម៌ទេវាទៅជារឿងគួរឲ្យខ្លាចវិញណាយើងកាលសម័យទៅមើលសម័យថាឥឡូវបើសិនជាក្នុងតំណែងដែលយើងជាអភិបាលស្រុកក្តីជាអភិបាលឃុំឃុំពីដើមក៏ប្រើអភិបាលមិនប្រើមេទេពីដើមមានពញ្ញាអភិបាលរក្សាឃុំនេះឃុំនោះអញ្ចឹងតែឥឡូវក៏សន្មតថាមេឃុំយើងគិតថាបើសិនជាមិនប្រកបដោយធម៌ទេតើប្រជាពលរដ្ឋនឹងគួររស់នៅដោយភាពភ័យខ្លាចប៉ុណ្ណាតើកាលណាមគ្គទេសអ្នកដឹកនាំប្រកបដោយសិលធម៌ដោយព្រហ្មវិហារធម៌ប្រជាពលរដ្ឋទទួលបាននូវសុខសន្តិភាពផ្លូវកាយបន្ទាប់មកប្រជាពលរដ្ឋខ្លួនឯងគោរពប្រណិប័តជំនឿសាសនាតាមសុខដុមរមណីយកម្មផ្នែកសាសនារៀងខ្លួនធ្វើឲ្យមានសន្តិភាពផ្លូវចិត្តហើយតើកាលណាទាំងពីរយ៉ាងនេះដើរប្រដំប្រសងគ្នាវាធ្វើឲ្យប្រជាពលរដ្ឋខ្លួនឯងហ្នឹងរស់នៅប្រកបដោយសេចក្តីថ្លៃថ្នូរលោកទាំងឡាយគិតមើលទៅថាយើងប្រទេសមានសាសនាប៉ុណ្ណឹងផងរហូតដល់រដ្ឋអំណាចតំកុំតំកើនថាជាសាសនារបស់រដ្ឋផងជាបាវចនានៃជាតិផងនៅតែមនុស្សសពថ្ងៃចលាចលដោយអំពើកັບសម្លាប់លួចប្លន់កេងប្រវ័ញ្ចជីកជន់លើបញ្ហាអសិលធម៌ផ្សេងផ្សេងមលោកពៀនអីចឹងតែនឹងប្រទេសមានសាសនាផងណាបើតម្រាំតែប្រទេសអត់មានសាសនាទៅទៀតមិនដឹងថាយកអីទៅទូមានអ្វីទេយកធម៌របស់អ្នកណាទៅទូមានអ្នកណាទេក៏អត់ទេអញ្ចឹងសាសនាជាពិសេសកម្ពុជារដ្ឋយើងតំកុំតំកើនពុទ្ធសាសនាដោយសារទ្រឹស្ដីរបស់ពុទ្ធសាសនានេះជាទ្រឹស្ដីសន្តិភាពដែលបង្រៀនមនុស្សឲ្យស្គាល់អំពីតម្លៃនៃសុខសន្តិភាពស្ថិរភាពទាំងផ្នែកផ្លូវកាយនិងផ្លូវអារម្មណ៍ព្រោះការណាសន្តិភាពតែម្យ៉ាងមានតែផ្លូវកាយផ្លូវអារម្មណ៍មិនមានក៏ជាទុក្ខហើយផ្លូវអារម្មណ៍មានផ្លូវកាយមិនមានក៏ជាទុក្ខដែរអញ្ចឹងទាំងពីរនឹងត្រូវប្រដំប្រសងតែបើយើងគិតទៅអូម៉ែឪគ្មានគុណពុកម្ដាយគ្មានគុណគ្រូបាអាចារ្យគ្មានគុណឋានៈដឹកនាំភូមិឃុំអីគ្មានគុណទេក៏សិតថាអានឹងអស់សេចក្តីកោតក្រែងគ្នាអស់សេចក្តីកោតខ្លាចគ្នាហើយដើរប្រច្រាស់អំពីបរិយាបទសាសនាខ្ញុំកណាខ្ញុំសួរលោកទាំងឡាយថាតើប្រទេសណាដែលអត់មានរឿងអាក្រក់សោះនោះលើពិភពផែនដីសពថ្ងៃនេះសកលលោកមានជាង200ប្រទេសរឿងអាក្រក់ឃើញហើយយើងចេះតែនាំនេសាទតរឿងអាក្រក់អីនឹងនោះវាមិនបានចំណេញអីដល់យើងទេយើងក៏បីនាំនេះបង្ហាញនៅតម្លៃនៃរឿងល្អឲ្យវាតដុំតដែតឡើងបើសិនជាយើងធ្វើរឿងល្អល្អឲ្យច្រើនទៅកូនចៅយើងភ្ញាក់មកឃើញតែរឿងល្អល្អស្ទុះស្ទានាំនេះមនីមនីធ្វើរឿងល្អល្អចឹងទៅតែបើសិនតែបើកមកឃើញនៅសង្គមនឹងប្រឡូកប្រឡាក់ដោយស្រាដោយគ្រឿងលបែងទេក្មេងៗក៏ទៅតាមនឹងដែរ
ើយយើងកុំបន្ទោសបើយើងចង់ឲ្យប្រទេសជាតិរីកចម្រើនបើតោះតើយើងធ្វើខ្លួនយើងរីកចម្រើនបើណាខ្លួនយើងរីកចម្រើនបែបសិលធម៌មានក្រមសិលធម៌វិជ្ជាជីវៈប្រឹងទទួលទានបែងចែកឲ្យដឹងបាបបុណ្យគុណទោសទៅយើងធ្វើរឿងហ្នឹងទៅសង្គមយើងក៏រីកចម្រើនតាមហ្នឹងសាលារៀនក៏ដោយបើសាលារៀនអប់រំដែលខ្វះការបន្ទុំមិនសមពីទ្រឹស្ដីរបស់សាសនាទេតើសាលានឹងចេញមកអ្នកចេះរបៀបម៉េចទៅមិនអ្នកចេះចេញទៅពីសាលាទៅបកកតរឿងឲ្យអ្នកដែលមិនចេះទេព្រោះអីព្រោះតែអត់មានគុណធម៌នៅក្នុងខ្លួនហើយមន្ទីរពេទ្យក៏ដូចគ្នាដែរបើគ្រូពេទ្យគ្មានក្រមសីលធម៌ទេតើអ្នកជំងឺទៅសម្រាប់ព្យាបាលបាននៅសេចក្ដីសុខទេអត់ទេឥឡូវវាសម្បូរអាគ្រឿងដែលខុសផងនោះនៅឆ្នាំញៀនគ្រឿងលបែងផ្សេងផ្សេងសិតតែជាគ្រឿងខុសហើយកាលណាមិនបានយកទ្រឹស្ដីរបស់ពុទ្ធសាសនាមកបញ្ចូលឲ្យជ្រាបពីក្មេងៗទៅទេតា13 14ឆ្នាំដើរផ្លូវខុសតែម្ដងហើយឥឡូវហ្នឹងវាម្ដាយឪពុកហ្នឹងពេលខ្លះឆ្ងាយពីកូនផងដល់អញ្ចឹងទៅនិយាយនឹងកូនអត់ស្ដាប់ទេយើងពីដើមម្ដាយឪពុកគឺស្និទ្ធនឹងកូនណាសឹងថាកូន10ជាងឆ្នាំអីហើយគឺនៅដេកអោបម្ដាយអោបឪពុកអីស្និទ្ធស្នាលណាស់ឡើយទេតែឥឡូវនេះមិនទេតែមួយឆ្នាំពីរឆ្នាំរុញកូនឲ្យទៅក្បែរទូរស័ព្ទហើយម្ដាយឪពុករវល់អីរវល់ទូរស័ព្ទរៀងខ្លួនទៅអញ្ចឹងបានមនុស្សឥឡូវពិបាកបដៅណាតែយើងដឹងថាមនុស្សឥឡូវពិបាកបដៅព្រោះតែមិនសូវនិយាយគ្នាទេដល់គេមានគំនិតផុសគេយើងមានគំនិតផុសយើងតែឲ្យចូលគ្នាយ៉ាងម៉េចដល់អញ្ចឹងកូននឹងឪពុកម្ដាយខ្វះភាពស្និទ្ធស្នាលនឹងគ្នាហើយបើគ្រួសារណានៅបន្តភាពស្និទ្ធស្នាលនឹងបានកូនចៅមិនសូវដើរប្រាសចាកកន្លងធាត់ទេឪពុកម្ដាយនេះមិនសូវក្រំចិត្តទេយើងក៏លេខឃើញអញ្ចឹងដែរឃើញតែបើគ្រួសារណាដែលកូននឹងម្ដាយស្និទ្ធស្នាលគ្នាពីតូចដល់ធំហ្មងគឺកូនចៅប្រកបដោយកន្លងធាត់ស្រួលនិយាយគ្នាមិនសូវប្រព្រឹត្តអំពើខុសពាលីអាវ៉ាសាយអីរហូតដល់ម៉ែឪទុកមិនឈ្នះបដៅមិនបានទេឥឡូវខ្មែរអន្តណាមើលរកខ្មែរអន់នឹងទៅរកឃើញទេបើដូចជាថ្មរៀបរាប់មកសឹកតែរបស់ល្អសឹកតែរបស់ប៉កែចុះខ្មែរអន្តណាហ៎ដូចជាអត់មានអន់ផងហ្នឹងមានទេមានអត់មានគឺខ្មែរមិនស្គាល់ខ្មែរខ្លួនឯងអណ្ដឹងភាពអន់របស់ខ្មែរហើយខ្មែរមិនឲ្យតម្លៃខ្មែរខ្លួនឯងខ្មែរមិនឲ្យតម្លៃជាតិសាសន៍ខ្លួនឯងមិនឲ្យតម្លៃឋានៈដឹកនាំខ្លួនឯងមិនឲ្យតម្លៃវត្តអារាមភូមិឃុំខ្លួនឯងដោយតែវត្តអញ្ចឹងព្រោះគ្រូចៅតែការ2 3ចំនួនឲ្យលោកខំកសាងបានទាំងពហិយបានទាំងបច្ចកតបតុបទឹកបានទាំងពិកតអត់នាំគ្នាសរសើរវត្តឯងនេះតំណងសរសើរវត្តគេណាឯណីឆ្ងាយអញ្ចឹងទៅអន្តិចតិចហ្នឹងឯងដែលនាំឲ្យបាត់បង់តម្លៃអសញ្ញាណឬវប្បធម៌ខ្លួននៃចឹងតែជឿទៅគេថាហ្នឹងទៅគេថាអញ្ចេះទៅអញ្ចេះទៅគេថាអញ្ចោះទៅក៏អញ្ចោះទៅតែធៀបពិតនោះអត់បានសិក្សារៀនសូត្រអីពីខ្លួនឯងច្បាស់លាស់ទេហើយដល់វិនិច្ឆ័យហើយដោយសាររឿងចឹងទេមិនមែនដោយសាររឿងដែរតែយើងនេះគេថាពិបាកពិបាកនៅពិបាកនៅអភ័ព
មិនតន់ស្គាល់អំពីវប្បធម៌ប្រពៃណីទំនៀមទម្លាប់ខ្លួនឯងអត្តសញ្ញាណខ្លួនឯងដល់អញ្ចឹងទៅវាធ្វើឲ្យចេះតែរស់រយទៅចេះរស់រយទៅស្មាចេះតែដាស់តឿនទៅទេណាលោកណាមិនជាស្ដីបន្ទោសទេប៉ុន្តែថាស្គាល់ថាស្ងាត់ពេកអត់មានអ្នកទុំក៏ដូចជាមិនកើតដែរធ្វើចោលនោះណាហើយសពថ្ងៃដែលនាំគ្នានិយាយតែរឿងផ្សេងផ្សេងមិននិយាយចុះនិយាយឡើងចំណេញតែឆ្លោះគ្នាអញ្ចឹងទៅភ្លេចនិយាយពង្រួមពង្រួមដោយសារប្រកាន់បកប្រកាន់ពួកប្រកាន់ក្រុមជាដើមអញ្ចឹងទៅប្រកាន់សំណាក់ប្រកាន់អាចារ្យប្រកាន់ខេត្តប្រចាំប្រកាន់ស្រុកភូមិអីអញ្ចឹងទៅចំណេញតែបែកបាក់គ្នាទៅតែខ្ញុំកណាខ្ញុំថាទាំងអស់តែគ្នានឹងទៅតាមមកនេះដើម្បីតែដាស់តឿនទេមិនបានលើកយករឿង100ឆ្នាំមុនមកដាស់តឿនបានលើកយករឿង100ឆ្នាំក្រោយមកនិយាយទេនិយាយតែរឿងដែលឃើញបច្ចុប្បន្នហ្នឹងឲ្យយើងចេះពិចារណាខ្លះផងរឿងភាសារឿងអក្សរសាស្ត្ររឿងអក្សរសិល្ប៍រឿងវប្បធម៌រឿងប្រពៃណីរឿងទំនៀមទម្លាប់ហ្នឹងគឺថាប្រកាន់ខ្ជាប់ទៅមិនខុសមិនទាស់អីទេតែចេះរលាយរលាយបាត់យូរណាស់ហើយមិនមែនរលាយដោយសារវត្ថុទាំងអស់នឹងទេរលាយត្រង់យើងអត់ចេះខ្លួនឯងអត់ស្គាល់ខ្លួនឯងគោយើងមាន100មិនទៅដឹងគោនឹងយ៉ាងម៉េចផងមិនទៅស្គាល់គោខ្លួនឯងអស់ផងតតបាត់នៅសល់ត្រឹម50បានតែគោខ្លួនឯងបាត់ហើយបានដល់100មិនឃើញមកអត់ស្គាល់គោបើចង់ឲ្យគេកោតឲ្យគេក្រែងត្រូវធ្វើខ្លួនឲ្យប្រសើរឡើងសិនប៉ុន្តែសួរថាយើងសពថ្ងៃបើនិយាយឲ្យល្អមើលវាប្រសើរហើយតែបើនិយាយឲ្យមែនតែនយើងមិនទាន់ប្រសើរទេអញ្ចឹងសំណួរសួរវិញទៀតថាមិនទាន់ប្រសើរជាកំហុសអ្នកណាយើងទៅបន្ទោសរាជរដ្ឋាភិបាលទៅបន្ទោសថ្នាក់ដឹកនាំខេត្តស្រុកឃុំថ្នាក់ជាតិថ្នាក់ក្រោមជាតិអីចឹងតែប៉ុន្តែក្រឡេកមកលើយើងវិញថាយើងនេះចូលរួមចំណែកបានប៉ុន្មានហើយ